គឺជិកសម្រាប់តេស compressor ទូទឹកកកយើងមានខ្សែ power ហើយនឹងយើងមានកង់ដងមួយបាទកង់ដងហ្នឹងយើងដាក់វាយកនេះ10ឬក៏18 microfarad បាទយើងអាចតេសជាមួយនឹង compressor បាទ K compressor ដែលយើងតេសគឺជាប្រភេទ inverter ឬ linear inverter compressor ដែលយើងមើល wall វានេះបាទ0ទៅ220 volt 50ឬក៏60 amp ហ្នឹងបាទសម្រាប់ mono fa នៅពេលខ្លះគេដាក់ one pH ហ្នឹងមួយ pass បាទអញ្ចឹងបើសិនជាប្រភេទ air 600នេះដែរគេដាក់ 3 pass យើង check អត់ដឹងអត់កើតទេយើងអាចយកជីកនេះទៅកើតទេនេះតែសម្រាប់បានតែ side by side linear compressor ឬមួយក៏បាទទូទឹកកក inverter ដែលប្រើភ្លើង0ទៅ207 1 fa ចូលទៅ compressor បាទបាទនេះ compressor 3 fa យើងមើល3យើងគេដាក់3 pH អាហ្នឹងយើងតេសជាមួយជីកនឹងអត់បានទេបាទ3 pH 3 fa នេះបាទ inverter controlគេដាក់ only with LG controller unit មានសម្រាប់តែ main PCB របស់ LG ទេដែលអាចតេសជាមួយវាបានតាអូខេឥឡូវយើងសាក់របងដោតតេសភ្លើងមកចាប់ដើមដោតហើយយើងចောက်ដឹងថា compressor ដើរឬមិនដើរខូចខូចបាទឥឡូវយើងតេសដើរហើយនេះយើងធ្លាប់ដោតហើយយើងយកមកតេសយើងឃើញថាវាដំណើរការវាលន់សម្លេងខុសខុសអត់ដីតែមិនដែរវាបើបាញ់បានប៉ុន្តែគេមកថាវាលន់ខុសខុសអត់ដីដែរអញ្ចឹងពីនេះយើងអាចតេសដឹងថាអូកុំព្យូទ័រដើរមិនដើរដើរល្អមិនល្អយើងអាចតេសវាដឹងបែបខុសខុយហ្នឹងបាទ